សួស្តីមកយាយ អា មកយាយថ្ងៃនេះខ្ញុំបានទទួលលុយពីបងស្រីណាយ៉ាលីបងស្រីណាយ៉ាលីគាត់ជូនមកយាយចំនួន20ដុល្លារសម្រាប់មកយាយទិញអីពិសាហើយសម្រាប់លុយនឹងដែរខ្ញុំបានដកទិញនំបញ្ចុកខ្លះហើយនឹងទិញម្ហូបអាហារសម្រាប់មកយាយហើយមកយាយមានអីអរគុណទៅបងស្រីណាយ៉ាលីអត់ មានសូមជូនពរចៅបានស្រីសុខស្រីចម្រើនសុខភាពល្អរកស៊ីមានបានត្រជាក់ត្រជុំដូចទាំងអង្គពងចៃណាអ្វីសម្រាប់ដូចស្រីថ្នាចៅណា បាទអរគុណច្រើនមកយាយសាធុសាធុមកយាយសាក់ពិសាណានេះនំបញ្ចុកនេះអស់អត់មកយាយឆ្ងាញ់ហ៎ឆ្ងាញ់ហ៎ឆ្ងាញ់មកយាយពិសាអស់អស់អត់អស់ហ៎បាទ ប្រែ នឹងប្រៃណោះទឹកស្លគេដាក់ស្ករបន្តិចហ៎បាទ